ស្វាគមន៍មកកាន់ Wisdom Sharing Hub ថ្ងៃនេះខ្ញុំពិតជាមានក្តីសោមនស្សរីករាយបាននាំយកប្រធានបទមួយមកពិភាក្សាជាមួយនឹងលោកអ្នកទាំងអស់គ្នាដែលមានចំណងជើងថាជីវិតអ្នកការងារអ្នកអនាគតអ្នកស្ថិតក្នុងកណ្ដាប់ដៃរបស់អ្នកជោគជ័យមិនមែនជាសំណាងទេវាគឺជាលទ្ធផលនៃការប្រឹងប្រែងតើអ្នកធ្លាប់គិតអំពីអនាគតរបស់ខ្លួនឯងហើយឬនៅ5ឆ្នាំទៀតតើអ្នកចង់ឃើញខ្លួនឯងនៅក្នុងកម្រិតណាតើអ្នកចង់មានអាជីពជាអ្វីជីវិតបែបណាបើអ្នកមិនចាប់ផ្ដើមថ្ងៃនេះតើពេលណាអ្នកនឹងចាប់ផ្ដើមសូមសម្រេចចិត្តឥឡូវនេះកុំរងចាំទៀតទី1មនុស្សទាំងអស់គឺមានជម្រើស3ជម្រើសទី1ចោះចាញ់នឹងបញ្ហារងចាំឱកាសមិនទាន់ចាប់ផ្ដើមជម្រើសទី2បង្រួមចិត្តខ្លួនឯងរស់នៅក្នុងជីវិតដដែលដោយមិនខំប្រឹងជម្រើសទី3សម្រាប់ចិត្តផ្លាស់ប្ដូរចាប់ផ្ដើមអនុវត្តការងារថ្មីដើម្បីជីវិតរុងរឿងមហាអាត្មា Gandhi បានលើកឡើងថា The future depends on what you do today អនាគតរបស់អ្នកអាស្រ័យលើអ្វីដែលអ្នកធ្វើនៅថ្ងៃនេះពេលនេះតើអ្នកចង់ជ្រើសរើសជីវិតបែបណាទី2តើអ្វីដែលកំពុងរារាំងអ្នកការស្ទាក់ស្ទើរអ្វីហ្នឹងខ្ញុំចាំពេលក្រោយសិនការភ័យខ្លាចបរាជ័យអ្វីហ្នឹងប្រហែលជាខ្ញុំមិនអាចធ្វើបានទេការរងចាំលុយឬឱកាសល្អជាងនេះបើខ្ញុំមានលុយខ្ញុំមិនអីទេSuccess is not the key to happiness. Happiness is the key to success. If you love what you are doing, you will be successful. Albert Schweitzer សូមកុំឲ្យអារម្មណ៍អវិជ្ជមានបំផ្លាញអនាគតអ្នកទី3សូមចាប់ផ្ដើមថ្ងៃនេះដើម្បីអនាគតខ្លួនឯងល្អជាងកំណត់គោលដៅឲ្យបានច្បាស់លាស់ថាអ្នកចង់ទៅណាបង្កើតទម្លាប់ថ្មីអានរៀនធ្វើអ្វីដែលមានអត្ថន័យស្វែងរកបណ្ដាញមិត្តភ័ក្តិដែលគិតវិជ្ជមានដូចគ្នាស្ថិតនៅជាមួយនឹងអ្នកដែលលើកទឹកចិត្តអ្នកនិងជំរុញអ្នកកុំបោះបង់ទោះបីមានបញ្ហាក៏ត្រូវតែបន្ត Dream big start small act now ចូលចាប់ផ្ដើមអនាគតអ្នកអាស្រ័យលើអ្នកតែប៉ុណ្ណោះទី4សូមចងចាំពាក្យទាំងនេះ Work while they sleep Learn while they party Save while they spend Lie like they dream Your future is created by what you do today not tomorrow Success doesn't come from what you do occasionally It's come from what you do consistently សូមចាប់ផ្ដើមឥឡូវនេះកុំរងចាំថ្ងៃស្អែក
ចែករំលែកអត្ថបទនេះនិងចូលរួមជាមួយ Wisdom Sharing Hub ដើម្បីចែករំលែកចំណេះដឹង